មនុស្សមិនគ្រាន់តែស្ដាប់ពាក្យសម្ដីរបស់យើងទេពួកគេវាតម្លៃយើងតាមរយៈចរិតរបស់យើងចរិតប្រៀបដូចជាបង្អួចមួយដែលបង្ហាញពីខ្លួនយើងពិតជាពិសេសការប្រព្រឹត្តរបស់យើងនៅពេលគ្មាននរណាមើលនោះហើយជាអ្វីដែលបង្ហាញថាយើងជានរណានៅក្នុង1សាមយូអែចំពុក24ដាវីតមានឱកាសល្អឥតខ្ចោះដើម្បីសងសឹកសូដែលបានព្យាយាមសម្លាប់គាត់ប៉ុន្តែដាវីតបានទប់កំហឹងរបស់គាត់ហើយជ្រើសរើសក្តីមេត្តាជំនួសវិញដោយត្រូវបានរំជួលចិត្តដោយរឿងនេះសូបាននិយាយថាឯងមានសេចក្តីសុចរិតជាងអញបានប្រព្រឹត្តចំពោះឯងដោយអំពើអាក្រក់ប៉ុន្តែឯងបានតបស្នងអញដោយអំពើអ្វីដែលធ្វើឲ្យសូទទួលស្គាល់ដាវីតមិនមែនជាជ័យជំនះរបស់គាត់នៅក្នុងសមរភូមិទេមិនមែនកម្លាំងឬសមិទ្ធផលរបស់គាត់ទេវាគឺជាចរិតរបស់គាត់ការជ្រើសរើសធ្វើល្អការអភ័យទោសនិងបង្ហាញក្តីមេត្តាដែលបានផ្លាស់ប្ដូរបេះដូងរបស់សូចរិតមានអំណាចវាអាចប៉ះពាល់ដល់បេះដូងមនុស្សបានខ្លាំងជាងពាក្យសម្ដីណាមួយហើយកំណត់ថាយើងជានរណាប៉ុន្តែបញ្ហាគឺការផ្លាស់ប្ដូរចរិតរបស់យើងដោយខ្លួនឯងមិនមែនជារឿងងាយស្រួលទេកំហឹងការស្អប់និងភាពអន់ថយនៅតែលេចឡើងជាបន្តបន្ទាប់ដូច្នេះតើយើងអាចធ្វើអ្វីបានចម្លើយស្ថិតនៅក្នុងព្រះយេស៊ូវព្រះយេស៊ូវមានអំណាចទាំងអស់នៅក្នុងលោកនេះប៉ុន្តែទ្រង់បានជ្រើសរើសការលះបង់សេចក្តីស្រឡាញ់និងការអភ័យទោសនៅលើឈើឆ្កាងចរិតរបស់ទ្រង់ដែលពោពេញដោយក្តីមេត្តានិងសេចក្តីសប្បុរសបានផ្លាស់ប្ដូរប្រវត្តិសាស្ត្រមនុស្សជាតិអ្វីដែលអស្ចារ្យគឺព្រះយេស៊ូវមិនគ្រាន់តែបង្ហាញគំរូឲ្យយើងឃើញប៉ុណ្ណោះទេទ្រង់ចូលមកក្នុងជីវិតរបស់យើងហើយផ្លាស់ប្ដូរចរិតរបស់យើងពីខាងក្នុងនៅពេលយើងអញ្ជើញព្រះយេស៊ូវចូលក្នុងចិត្តរបស់យើងហើយដើរជាមួយទ្រង់ចរិតរបស់យើងចាប់ផ្ដើមប្រហាក់ប្រហែលនឹងទ្រង់ភាពអន់ថយប្រែទៅជាសេចក្តីស្រឡាញ់កំហឹងប្រែទៅជាភាពទន់ភ្លន់និងការស្អប់ប្រែទៅជាការអភ័យទោសការផ្លាស់ប្ដូរដ៏អស្ចារ្យមួយកើតឡើងសប្តាហ៍ថ្ងៃនេះយើងច្រើនផ្ដោតលើភាពជោគជ័យឬឋានៈហើយភ្លេចអំពីសារៈសំខាន់នៃចរិតប៉ុន្តែអ្វីដែលកំណត់យើងពិតប្រាកដគឺរបៀបដែលយើងប្រព្រឹត្តចំពោះអ្នកដទៃចរិតដែលត្រូវបានផ្លាស់ប្ដូរដោយព្រះយេស៊ូវនឹងភ្លឺស្វាងដូចជាពន្លឺហើយនាំមកនូវឥទ្ធិពលវិជ្ជមានដល់អ្នកជុំវិញយើងដូចជាចរិតរបស់ដាវីតបានរំជួលចិត្តសូចរិតរបស់យើងដែលត្រូវបានផ្លាស់ប្ដូរដោយព្រះយេស៊ូវនឹងនាំមកនូវពរជ័យដល់គ្រួសារអ្នកជិតខាងនិងសូម្បីតែពិភពលោកទាំងមូលមិត្តភក្តិជាទីស្រឡាញ់ចូលយើងអញ្ជើញព្រះយេស៊ូវឲ្យចូលជ្រៅទៅក្នុងចិត្តរបស់យើងនៅថ្ងៃនេះនៅពេលចរិតរបស់យើងត្រូវបានធ្វើឲ្យថ្មីឡើងវិញតាមរយៈទ្រង់ជីវិតរបស់យើងនឹងបង្កើតផលផ្លែដ៏ស្រស់ស្អាតចរិតដែលត្រូវបានផ្លាស់ប្ដូរដោយព្រះយេស៊ូវនឹងនាំយើងទៅកាន់បច្ចុប្បន្នកាលនិងអនាគតដែលពោពេញដោយពរជ័យ